ជំរាបសួរលោកលោកស្រីនិងកញ្ញាខ្ញុំសូមអរគុណលោកអ្នកដែលបានបើកស្ដាប់កម្មវិធីព័ត៌មានរបស់វិទ្យុបារាំងអន្តរជាតិ RFE នៅពេលនេះម៉ោង1រសៀល កម្មវិធីព័ត៌មានដោយសរពិសីលោកនាយករដ្ឋមន្ត្រីហ៊ុនសែនថាប្រតិកម្មពីសហគមន៍អន្តរជាតិគឺជាការសំឡាប់លទ្ធិប្រជាធិបតេយ្យនៅកម្ពុជាបកប្រឆាំងកំពុងធ្វើបច្ចុប្បន្នភាពចំនួនមន្ត្រីដែលចុះចូលបកកម្មណែដើម្បីដាក់អ្នកថ្មីចំនួនក្រុមហ៊ុនជប៉ុនអារាខាវ៉ាវិនិយោគទឹកប្រាក់70លានដុល្លារសងលំនៅឋានបាតខុនដូសម្រាប់លក់ក្នុងតម្លៃសមរម្យដល់ប្រជាជនកម្ពុជាអញ្ញាធរបារាំងនិងស្វីចាប់ខ្លួនមនុស្សដប់នា
RFI ប្រមុខរដ្ឋាភិបាលកម្ពុជាបានហៅប្រតិកម្មនានាពីសហគមន៍អន្តរជាតិចំពោះការចាប់ខ្លួនលោកកឹមសុខានិងការប៉ុនប៉ងរំលាយគណៈបកសង្គ្រោះជាតិនោះថាជាប្រតិកម្មមិនដឹងពីអង្គហេតុនិងអង្គច្បាប់ហើយលោកថាប្រតិកម្មបែបនេះគឺជាការសម្លាប់លទ្ធិប្រជាធិបតេយ្យសេរីពហុបកនៅកម្ពុជាការថ្លែងរបស់លោកនាយករដ្ឋមន្ត្រីហ៊ុនសែនបែបនេះគឺនៅក្នុងជំនួបជាមួយកម្មករជាង 10សូមកុំបំផ្លាញយើងសូមកុំសម្លាប់ប្រជាធិបតេយ្យនៅកម្ពុជាដែលនឹងត្រូវធ្វើការបោះឆ្នោតនៅឆ្នាំ2026ខែកក្កដាឆ្នាំ2017ដែលជាការបោះឆ្នោតជ្រើសរើសសមាជិកសភាដោយគណៈបកជាច្រើនចូលរួមសូមកុំបំផ្លាញយើងសម្លាប់យើងតាមរយៈនៃការបោះឆ្នោតខាងសកលជ្រើសរើស สอบเพื่อสภีตามระยะห้องบอชนาวได้เมียนกรมตรวจสอบคุมสังกัดจะมวยนั่งกันหนักปะนโยบายมวยจำนวนโจรุในไงที่มาไปปรามใครก็เพื่อนำปีปอนดับสมัยขมุกสมกรมบำเพ็ญไปเชื่อตบไตส่วนแต่เพียบนั่งไปเชื่อตบไตในประเทศระบอบยึดสมกรมปฏิกรรมโดยคว้าการพิจารณาของปีอัมเฮดนำห้องฉบับในขนมประเทศระบอบยึด ทรงบัญญัติให้จับตั้งปีเมียนการจับครูหลกกำศแห่งการปรังรุมเล็กคณะปะทรงครูชิดหมกนุชะกุมอันตรชิรูเมียนสาเพียบอรบสารอมเล็กในองค์การอันตรชิดภายสับนุชี้ปิศาสมาจับประสาพีอัมเล็กบานตัวตุ้ยอรรถท้าปีบากัมพูชีดังเลยหลกกำศแห่งในตรมไงตีปรามวนวิจการสายนีพร้อมเชียร์มวยคนนี้ชะกุมอันตรชิดกบันเตรียมเตี้ยบบอบอ้อยบบองจอดพันการรุมเล็กคณะปะประช่างดาทมจิงเก้ในกัมพูชีผ่องได้ดาวประเมียนแท้ไอตังเมียนการกับประจำนุ้ยหายเตรียมเตี้ยอเมียนการบอชนาดาวเสรยในย
ប្រទេសកម្ពុជាតាមការដង្ហើយហើយរបស់លោកនាយករដ្ឋមន្ត្រីហ៊ុនសែននៅពេលនេះគណៈបកប្រឆាំងកំពុងតែត្រួតពិនិត្យនៅទីក្រុងតាតាមានមន្ត្រីរបស់ខ្លួនចំនួន លោកសុនឆៃប្រធានក្រុមតំណាងរាស្ត្រនឹងជាអ្នកនាំពាក្យរបស់គណៈបកសង្គ្រោះជាតិបានបញ្ជាក់ឲ្យដឹងថាមកដល់ពេលនេះគណៈបកប្រឆាំងបានរកឃើញជាបឋមថាមានមន្ត្រីនិងសមាជិកក្រុមប្រឹក្សារបស់ខ្លួនប្រមាណជា 58រូបហើយដែលបានទៅចុះចូលជាមួយនឹងគណៈបកប្រជាជនកម្ពុជាចំនួននេះគឺខុសគ្នានឹងអ្វីដែលអះអាងដោយអ្នកនាំពាក្យរបស់គណៈបកកណ្ដាលណៃនិងតួលេខរបស់សារព័ត៌មានអនឡាញ Fresh News សម្រាប់អ្នកនាំពាក្យគណៈបកសង្គ្រោះជាតិនៅពេលដែលគណៈបកសរុបបានជាផ្លូវការនៅចំនួនមន្ត្រីដែលបានទៅចុះចូលជាមួយនឹងគណៈបកប្រជាជនកម្ពុជានោះគឺគណៈបកនឹងអនុវត្តទៅតាមនីតិវិធីដោយលុបឈ្មោះពួកគេចេញពីបញ្ជីបកនិងឈានទៅដកតំណែងក្នុងនាមតំណាងឲ្យគណៈបកថែមទៀតប្រសិនបើគណៈបកសង្គ្រោះជាតិមិនត្រូវបានគេរំលាយ ជុកវាសនារបស់គណៈបកប្រឆាំងនឹងត្រូវសម្រេចនៅថ្ងៃទី16ខែវិច្ឆិកាខាងមុខនេះជាថ្ងៃដែលតុលាការកំពូលនឹងបើសវនកម្មជំនុំជម្រះថាតើត្រូវរំលឹកគណៈបកសង្គ្រោះជាតិចោលឬក៏យ៉ាងណានោះក៏ប៉ុន្តែមុនសវនកម្មមកដល់លោកនាយករដ្ឋមន្ត្រីហ៊ុនសែនដែលជាប្រមុខគណៈបកប្រជាជនកម្ពុជាបានបញ្ជាក់ក្តីក្តីរួចទៅហើយថាគណៈបកសង្គ្រោះជាតិនឹងត្រូវរំលឹកចោល លោកសុកអេសាននៅពេលគណៈបកប្រជាជនកម្ពុជាបានគូបញ្ជាក់ថាប្រសិនបើគណៈបកសង្គ្រោះជាតិត្រូវបានរំលាយនោះសមាជិកប្រឹក្សាចេញពីគណៈបកប្រឆាំងនិងត្រូវអស់សុពលភាពដោយស្វ័យប្រវត្តិដូច្នេះគណៈបកប្រឆាំងមិនមានលទ្ធភាពណាយកសមាជិកភាពរបស់គណៈបកមកចំនួនតាមលេខរៀងបន្តបន្ទាប់នោះទេ
Tang look so a sand, nung loan the joke around Montreal Hunsan, set that band of people near on Montreal canapa, some Christian, Mokcho, Jimin canapa, pro chitun Cambuchia, dam bay red sat, dam night or Boklun. But to buy chim, minka and peel with near rich night, nung mint Montreal clan or Boklun, band to Cho Cho, Jimmy canapa, can a night or rich to Hakadoi, talk canapa, some Christian, mint prui barum, no lie. Mint prui barum, but I'm looking Thai, ku Montreal papa chunk like the Cho Cho, Jimmy canapa, pro chitun Cambuchia, ku mint some noon take to it. Look, time, then I am get tag and a pat, some Christian. No time, Miss Samaki, pip the dial. Then I come at the catchy lip chum car, watch not how got a coach who bought Baman Jet Tag, a trump tighty, Pramovichica, mean the cheap rod commiting has money high, that band to George Mubachnak, no one teach Mubachnat, much and people on the Prampy. But time, second broke up for the middle of a coach who bought, chappy tighty, muck hack and yet that tighty, Pramuk Kavichica, net to look to Mucham, which moon from man, women, Prampy Ponnet, none let some kind of rich woman from man cheap Pramponnet. មុនមួយថ្ងៃបិទបញ្ចប់នៃការធ្វើបច្ចុប្បន្នភាពបញ្ជីបោះឆ្នោតមកដល់អង្គការជំនាញខាងកិច្ចការបោះឆ្នោតនៅកម្ពុជានិងគណៈកម្មាធិការជាតិប្រចាំការបោះឆ្នោតកោជបបានអំពាវនាវឲ្យប្រជាពលរដ្ឋដល់គ្រប់អាយុឲ្យមិនទាន់បានចុះឈ្មោះបោះឆ្នោតត្រូវមកចុះឈ្មោះបោះឆ្នោតឲ្យបានមុនថ្ងៃទី 9 ខែវិច្ឆិកាគោជបបញ្ជាក់ថាអ្នកមិនបានចុះឈ្មោះនិងមិនមានឈ្មោះក្នុងការបោះឆ្នោតជ្រើសតាំងតំណាងរាស្ត្រនៅឆ
ប្រចាំកម្ពុជាលោកដាវីតជូសាបានបញ្ជាក់ថាបានបញ្ជាក់ចំហថាសហរអាមេរិកនៅតែបន្តគ្រប់គ្រងដល់គោលដៅបោះសម្អាតមីនយុទ្ធភណ្ឌបន្តផ្ទុះឲ្យអស់ពីកម្ពុជាត្រឹមឆ្នាំ2025លោកដាវីតជូសាបញ្ជាក់បន្ថែមថាចំនួនផ្នែកបោះសម្អាតយុទ្ធភណ្ឌបន្តផ្ទុះនេះគឺជាចំណុចអាទិភាពមួយរបស់ក្រសួងការបរទេសអាមេរិកដែលរហូតមកទល់ពេលនេះសហរអាមេរិកបានចំណាយថវិកាអស់ជាង100សែនសិបម៉ឺនដុល្លាររួចមកហើយដើម្បីជួយបោះ
ហើយកថាស៊ីម៉ាលោកហេងរតនាកាលពីថ្ងៃទី6វិច្ឆិកាបានសម្ដែងការសោកស្ដាយនឹងការខកចិត្តយ៉ាងខ្លាំងដោយហៅថាស្ថានទូតអាមេរិកបានសម្ដែងការផ្ដល់ជំនួយមនុស្សធម៌របស់ខ្លួនមកស៊ីម៉ាចាប់ពីដើមខែមករាឆ្នាំ2017តទៅតបនឹងការលើកឡើងនេះលោកដេវីតជូសាបញ្ជាក់ថាកម្មវិធីជំនួយបច្ចុប្បន្ននេះនឹងបញ្ចប់នៅខែធ្នូឆ្នាំ2017នេះមែនក៏ប៉ុន្តែសាររអាមេរិកមានបំណងរៀបចំគម្រោងស្នើសុំថវិកាមួយដែលមានការពិគ្រ
ជាមួយកម្មកកាត់ដេនៅតំបន់ចំការដូងលោកនាយករដ្ឋមន្ត្រីហ៊ុនសែនបានស្ដីបន្ទោសខ្លាំងៗចំពោះរដ្ឋមន្ត្រីក្រសួងកសិកម្មអំពីការធ្វើច្បាប់ដីកសិកម្មច្បាប់ដីកសិកម្មដែលក្រសួងកសិកម្មកំពុងតែព្រៀងត្រៀមដាក់ទៅសភាអនុម័តនាពេលខាងមុខតែទទួលរងការជំទាស់យ៉ាងខ្លាំងពីក្រមកសិករអំរជនាជួនព័ត៌មាន ចំពោះសេចក្តីព្រៀងច្បាប់ស្តីពីដីកសិកម្មលោកនាយករដ្ឋមន្ត្រីហ៊ុនសែនបានលើកឡើងថាប្រសិនបើមិនចាំបាច់ទេកុំធ្វើនាំតែខាតពេលសម្រាប់ប្រមុខរដ្ឋាភិបាលកម្ពុជាបញ្ហាធំជាងគេនាពេលនេះគឺការបែងចែកតំបន់ដាំដុះដើម្បីឲ្យស្របទៅតាមលក្ខណៈភូមិសាស្ត្រក្នុងនោះដីធ្លីណាដែលអាចដាំដុះស្រូវបានត្រូវដាំស្រូវប៉ុន្តែបើដាំស្រូវមិនបានទេគួរងាកទៅដាំដំណាំអ្វីផ្សេងដូចជាដាំអំពៅជាដើមនេះបើតាមលោកនាយករ
ដំណាងកសិករមកពីមភៃបួនខេត្តកាលពីថ្ងៃអង្គារទី7វិច្ឆិកាបានធ្វើសន្និសីទកាសែតមួយជំទាស់នឹងសូមឲ្យលោកចៅសេចក្តីព្រៀងច្បាប់ស្តីពីដីកសិកម្មសេចក្តីព្រៀងច្បាប់ស្តីពីដីកសិកម្មមានដើម្បីជំពូកនិង165មាត្រាឥឡូវនេះកំពុងតែស្ថិតនៅក្នុងដៃក្រសួងកសិកម្មនៅឡើយក្រសួងកសិកម្មក្រុងបញ្ចប់ការព្រៀងច្បាប់នេះនៅចុងឆ្នាំ2017ដើម្បីដាក់ទៅរដ្ឋសភាពិនិត្យនិងសម្រេចនាពេលខាងមុខលោកវេងសាខុនរដ្ឋម
បញ្ជីនេះលោកស្រីយូសផុនយល់ថាត្រូវចំណាយពេលច្រើនហើយពិបាកចំពោះកសិករព្រោះថាពួកគាត់មិនសូវមានចំណេះដឹងទេក្រុមកសិករនៅតែរក្សាជំហរជំទាស់ចំពោះសេចក្តីព្រាងច្បាប់នេះហើយពួកគាត់អះអាងថានឹងបន្តទាមទាររហូតដល់តែរដ្ឋាភិបាលសម្រេចលុបសេចក្តីព្រាងច្បាប់នេះចោលវិញរដ្ឋមន្ត្រីក្រសួងពាណិជ្ជកម្មកាលពីថ្ងៃម្សិលមិញបានអំពាវនាវដល់វិស័យឯកជននិងស្ថាប័នពាក់ព័ន្ធបង្កើនការវិនិយោគលើការអភិវឌ្ឍចង្វាក់ដំឡើងដំឡូងមីដើម្បីធានានិរន្តរភាពពាណិជ្ជកម្មដំឡូងមីនៅកម្ពុជាថ្លែងនៅក្នុងពិធីសម្ពោធជាផ្លូវការនៃវេទិកាធុរកិច្ចនិងវិនិយោគដំឡូងមីនៅខេត្តសៀមរាបលោកប៉ាន់សុសសុស័កបានមានប្រសាសន៍ថាដំឡូងមីគឺជាពាណិជ្ជកម្មដ៏សំខាន់និងមានសក្តានុពលបំផុតដែលអាចបង្កើតការងារពហុវិស័យជូនប្រជាពលរដ្ឋនិងនាំមកនូវប្រាក់ចំណូលយ៉ាងច្រើនសម្រាប់សេដ្ឋកិច្ចជាតិនាយកដ្ឋានសិបអង្កេតនិងអនុវត្តនីតិវិធីនៃអគ្គនាយកដ្ឋានអន្តរប្រវេសន៍នៅព្រឹកនេះបានបណ្ដេញជនជាតិវៀតណាមចំនួន8នាក់ក្នុងនោះមានសិស្សម្នាក់ចេញពីប្រទេសកម្ពុជាតាមច្រកទ្វារអន្តរជាតិបាវិតក្រោយរកឃើញថាពួកគេរស់នៅនៅធ្វើការខុសច្បាប់លោកឧត្តមសេនីយ៍ឯកអុកហៃសិលាប្រធាននាយកដ្ឋានសិបអង្កេតនិងអនុវត្តនីតិវិធីបានបញ្ជាក់ថាជនជាតិវៀតណាមទាំងនេះត្រូវបាននាំខ្លួនមកពីខេត្តប៉ៃលិននិងរាជធានីភ្នំពេញពីបទលួចឆ្លងដែនមកស្នាក់នៅដោយខុសច្បាប់និងគ្មានលិខិតឆ្លងដែនស្ថាបនិកបណ្ដាញព្រះសង្ឃអៃក្រិតនៃជាគណៈកម្មការបុណ្យសពបណ្ឌិតកម្មលេបប្រដេជគុណបុត្របន្ទិញនៅថ្ងៃពុធនេះមិនបានចូលបំភ្លឺនៅតុលាការជុំវិញករណីបាត់បច្ច័យបុណ្យសពបណ្ឌិតកម្មលេបនោះឡើយប្រដេជគុណបុត្របន្ទិញមានសង្កេតការថាមូលហេតុដែលព្រះអង្គមិនចូលបំភ្លឺព្រោះតែតុលាការកម្ពុជាមិនអាចផ្ដល់យុត្តិធម៌ជូនព្រះអង្គបានសូមរំលឹកជូនផងដែរថាលោកមឿនតុលាដែលជាគណៈកម្មការបុណ្យម្នាក់ក្នុងចំណោម3នាក់កាលពីថ្ងៃម្សិលមិញបានចូលបំភ្លឺនៅចំពោះមុខតំណែងអัยការអមតុលាការក្រុងភ្នំពេញបន្ទាប់ពីរងការចាប់ប្រកាន់ធ្វើឲ្យបាត់លុយបច្ច័យបុណ្យទៅតាមបណ្ដឹងរបស់លោកពេជ្រស្រស់ប្រធានគណៈបកយុវជនកម្ពុជាក្រុមហ៊ុនអារ៉ាខាវ៉ាបានសម្រេចបោះទុនវិនិយោគទឹកប្រាក់ជាង70លានដុល្លារអាមេរិកសាងសង់លំនៅឋានបែបខុនដូដែលមានតម្លៃសមរម្យសម្រាប់ប្រជាជនកម្ពុជាគម្រោងលំនៅឋានតម្លៃសមរម្យសម្រាប់អ្នកដែលមានជីវភាពមធ្យមដែលត្រូវបានសម្ពោធបើកឋានសាងសង់ជាផ្លូវការនៅថ្ងៃទី8វិច្ឆិកានេះមានទីតាំងស្ថិតនៅភូមិផ្សារទឹកថ្លាសង្កាត់ទឹកថ្លាខណ្ឌសានសុករាជធានីភ្នំពេញលើផ្ទៃដីទំហំជាង 13,680 ក្រឡាប៉ុនសាផនរីកាគម្រោងអគារខុនដូនេះត្រូវបានដាក់ឈ្មោះថាលំនៅឋានអារ៉ាខាវ៉ាលំនៅឋានអារ៉ាខាវ៉ាចែកចេញជាពីរដំណាក់កាលធំៗដែលនៅក្នុងនោះដំណាក់កាលទី1មាន10អគារដែលមានប្រមាណជា 2,000 បន្ទប់ដែលគ្រោងនឹងបញ្ចប់នៅក្នុងរយៈពេល2ទៅ3ឆ្នាំខាងមុខដែលនៅក្នុងមួយបន្ទប់មានតម្លៃចន្លោះពីជាង 20,000 ទៅ 30,000 ដុល្លារប៉ុណ្ណោះនេះបើតាមការបញ្ជាក់របស់លោក Alex Yasumoto សហស្ថាបនិកនៃក្រុមហ៊ុនអារ៉ាខាវ៉ាដែលជាក្រុមហ៊ុនអចលនទ្រព្យដ៏ធំរបស់ជប៉ុនវិនិយោគនៅកម្ពុជាលោកជាសភារារដ្ឋមន្ត្រីក្រសួងរៀបចំដែនដីនគរូបនីយកម្មនិងសំណង់ដែលមានវត្តមាននីឱកាសនោះដែរបានថ្លែងថាគម្រោងអគារខុនដូនេះគឺធ្វើឡើងនៅក្នុងគោលបំណងបំពេញទឹកចិត្តដល់ប្រជាពលរដ្ឋមន្ត្រីរាជការដែលមានចំនួនមធ្យមអាចមានលទ្ធភាពទិញបានមិនត្រឹមតែប៉ុណ្ណោះលោកជាសភារាបញ្ជាក់ថាឲ្យតែគម្រោងដែលផ្ដល់ផលប្រយោជន៍និងផ្ដល់ក្តីសង្ឃឹមដល់ប្រជាពលរដ្ឋគឺក្រសួងដែនដីនឹងខិតខំបំពេញតាមបំណងប្រាថ្នារបស់ពួកគាត់គួរកត់សម្គាល់ដែរថាគម្រោងលំនៅឋានអារ៉ាខាវ៉ានេះនឹងបើកលក់នៅក្នុងរយៈពេល3ទៅ6ខែបន្ទាប់ពីការបើកឋានសាងសង់នៅក្នុងគោលបំណងឲ្យគម្រោងនេះបានលេចចេញជារូបរាងជាមុនមុននឹងធ្វើការដាក់លក់នេះបើតាមការអះអាងរបស់លោកអ៊ីងសធិរាសហស្ថាបនិករបស់ក្រុមហ៊ុនអារ៉ាខាវ៉ាគួរជំរាបជូនថាក្រុមហ៊ុនអារ៉ាខាវ៉ាមានវត្តមាននៅកម្ពុជាពីឆ្នាំ2008មកម្ល៉េះមិនតែប៉ុណ្ណោះក្រុមហ៊ុនអារ៉ាខាវ៉ានេះហើយដែលបានសហការជាមួយនឹងក្រសួងរៀបចំដែនដីនគរូបនីយកម្មនិងសំណង់ដែលបានវិនិយោគទុនដោះស្រាយអគារ Boarding Soul ដែលអាចមានហានិភ័យខ្ពស់ជូនប្រជាពលរដ្ឋរស់នៅទីនោះបានដោយជោគជ័យដែលជាគម្រោងគំរូមួយនៅក្នុងការអភិវឌ្ឍគួរឲ្យកត់សម្គាល់នៅកម្ពុជាអគ្គិសនីកម្ពុជាកាលពីថ្ងៃម្សិលមិញបានចេញសេចក្តីជូនដំណឹងមួយស្ដីពីការប្រាប់គ្រប់គងចរន្តអគ្គិសនីចំនួន3ថ្ងៃចាប់ពីថ្ងៃទី10ដល់ថ្ងៃទី12ខែវិច្ឆិកានៅតំបន់មួយចំនួនក្នុងទីក្រុងភ្នំពេញនិងនៅខេត្តកណ្ដាលបើតាមសេចក្តីជូនដំណឹងរបស់អគ្គិសនីកម្ពុជាមូលហេតុដែលបណ្ដាលឲ្យមានភាពរអាក់រអួលនេះគឺដោយសារតែអគ្គិសនីកម្ពុជាកំពុងជួសជុលផ្លាស់ប្ដូរដំឡើងបរិខានិងរុះរើកន្លងខ្សែបណ្ដាញយើងសូមនាមមកជម្រាបជូនពីព័ត៌មានអន្តរជាតិវិញម្ដងអញ្ញាធិបតេយ្យប្រឆាំងភេរវកម្មនៅក្នុងប្រទេសបារាំងនិងស្វីសបានចាប់ខ្លួនមនុស្ស10នាក់នៅថ្ងៃអង្គារក្នុងប្រតិបត្តិការភេរវកម្មជនសង្ស័យទាំង10នាក់មានអាយុចាប់ពី18ឆ្នាំទៅ65ឆ្នាំក្នុងនោះមានស្ត្រីម្នាក់ជាជនជាតិកូឡុំប៊ីប្រតិបត្តិការប្រឆាំងភេរវកម្មនេះជាប់ពាក់ព័ន្ធជាមួយការចាប់ខ្លួនក្មេងជំទង់បារាំងម្នាក់ដែលធ្លាប់បានរៀបចំផែនការវាយប្រហារដោយកំបិតក្នុងទឹកដីបារាំងហើយត្រូវបានប៉ូលីសបារាំងចាប់ខ្លួនកាលពីខែមិថុនាកន្លងទៅសូមស្ដាប់ព្រមសឿនសូលីណា
នៅបារាំងនិងស្វីសជនសង្ស័យទាំងដប់នាក់ដែលត្រូវអាជ្ញាធរប្រចាំភេរវកម្មចាប់ខ្លួននៅថ្ងៃអង្គារសប្តាហ៍នេះមានប្រាំបួននាក់ជាបុរសនិងម្នាក់ជាស្ត្រីយោងតាមប្រភពស៊ើបអង្កេតជនសង្ស័យទាំងដប់នាក់បានចូលរួមក្នុងក្រុមពិភាក្សាមួយក្រុមនៅក្នុងបណ្ដាញសារសង្គមTelegram ដែលជាទីពេញនិយមរបស់សកម្មជនជីហាតជនសង្ស័យទាំងដប់នាក់បានប្រើពាក្យពេចន៍គួរឲ្យសង្ស័យនិងគួរឲ្យបារម្ភក្នុងការអង្កេតបឋមប៉ូលីសនៅបារ
ជនជាតិស្វីសរូបនេះមានទំនាក់ទំនងជាមួយមនុស្សមួយចំនួននៅបារាំងហើយពួកគេថែមទាំងនិយាយគ្នាពីគម្រោងហង្សាផ្សេងៗទៀតផងជនជាតិស្វីសក៏មានតាក់ទងផងដែរជាមួយនឹងក្មេងប្រុសជនជាតិបារាំងម្នាក់អាយុ13ឆ្នាំក្មេងជំទង់បារាំងរូបនេះត្រូវបានចាប់ខ្លួនកាលពីខែមិថុនាក្នុងតំបន់ជ័យក្រុងប៉ារីសដោយសារជាប់សង្ស័យថាបានរៀបចំផែនការវាយប្រហារដោយកំបុតក្នុងទឹកដីបារាំងដើម្បីគ្រប់គ្រងភារកិច្ចរដ្ឋអ៊ីស្លាម ប្រតិបត្តិការប្រឆាំងភេរវកម្មរួមគ្នារវាងបារាំងនិងស្វីសធ្វើឡើងមិនដល់មួយសប្តាហ៍ទេគិតតាំងពីពេលបារាំងដកចេញនៅការប្រកាសស្ថានភាពអាសន្នក្នុងស្រុកមកជាស្ថានភាពអាសន្នកាលពីសន្តិសុខក្រោយភេរវកម្មខែវិច្ឆិកាឆ្នាំ2015ដែលបានសម្លាប់មនុស្ស130នាក់បារាំងបានចេញច្បាប់ភេរវកម្មថ្មីមកជំនួសការប្រកាសស្ថានភាពអាសន្ននេះវិញជាច្បាប់ពង្រឹងអំណាចនីតិប្រតិបត្តិគឺថាគីឡេងខុមមនុស្សក្នុងផ្ទះដូចមុនទៀតហើយប៉ុន្តែខុម
ក្រោយពីថ្ងៃអង្គារបានប្រកាសថារដ្ឋាភិបាលត្រូវការការវិនិយោគក្នុងទំហំទឹកប្រាក់ពីរក្រុមហ៊ុនលៀនដុល្លារដើម្បីស្ថាបនាឡើងវិញនៅភាគកណ្តាលនិងភាគខាងត្បូងប្រទេសមិត្តសិចបន្ទាប់ពីរងការរញ្ជួនដីចំនួន2លើកក្នុងខែកញ្ញាដែលបានសម្លាប់មនុស្សចំនួន416នាក់ប្រមុខរដ្ឋនាំមិត្តសិចបានយល់ថាការរញ្ជួនដីពីរលើកនេះបានធ្វើឲ្យខូចខាតផ្ទះទាំងស្រុងចំនួន15,000,000ក្នុងនិងខូចខាតហេដ្ឋារចនាសម្ព័ន្ធសាធារណៈ
ក្រុមប្រឹក្សាសន្តិសុខអង្គការសហប្រជាជាតិស្ដីពីវិបត្តិជនជាតិរ៉ូហីញ៉ាអាចធ្វើប៉ះពាល់យ៉ាងធ្ងន់ធ្ងរដល់កិច្ចចរចាជាមួយប្រទេសបង់ក្លាដេសក្នុងការធ្វើមេតុភូមិនៃវត្តជនភៀសខ្លួនជាង 600,000នាក់ដែលបានភៀសខ្លួនពីការបង្ក្រាបរបស់យោធាភូមិមានដែលក្នុងសន្និសីទការមួយកាលពីថ្ងៃច័ន្ទក្រុមប្រឹក្សាសន្តិសុខបានជំរុញឲ្យប្រទេសភូមិមានធានាថានឹងមិនប្រើប្រាស់កម្លាំងយោធាហួសហេតុបន្ថែមទៀតទេហើយបានស
ในปฏิวัติสังคมในยมไข่ตุลาได้จีการุนจูนในยุบใบบอบบอกคลามมพ่อในศตวรรษที่มาเผยออกจานุตีปนตายขนองอาการนี้วิกฤตกำลังบาดตะชีพรบารมได้มันปลดแฝงเคลื่อนการผลักโดยระบบดับน้อมตามเพลิงแสโดยกาวปีมรอยชนะมนุษย์ลอยสมศักดิ์กายชยะปีที่กระมุสกู ช่วงปีในปฏิวัติคือมหาปฏิวัติสังคมในยุคไคตุลาชนะมวยพร้อมประมูลโดยดับรังปีได้ขนงไงมาเผยพรำตุลาบางรูรุมลุมอาทิริสารจงกร่อยในจักรพงศ์บริสีไงมาเผยพรำตุลานี่คือกึดตามโปรเตตินชุดยิงในอาทิริยโรมังชุดเลเซซาได้เติร์นไงตีพรำปีวิเชกาคือตามโปรเตตินกรีกอร์ยิงในสมดักปับกรีกอร์ตีดับใบที่โปรเตตินซีวิไลต์ตัวสกอร์ได้ออนไลน์ทำไมในรูสีคือออนไลน์สวิต บาสมัยสวีตติเบียพรหมพิพิชกาได้จิคุปปะเดวอนิไต้มาประรูปไซนาเทนาโถมดาวมหาพิฆาตยิตราหรือตีดินกระหอมมกวิเมนกระดำหลังนุคนงปฏิรูสีสมัยไหมกัมเวทิพลการในคุปนิมีนตำรงแต่จิกาตั้งบังฮันปิปวดอรมตุมนังจิกาโตสุมาเตโรวิงปุในไอเกติลูปราทีนิสปไดเวลาดิเมปุตินมกตุลเอลัยไต้บานคิดมันเจ้ารวมเตะนงพฤติการนาได้ชัดใจดาวไม่อุติตอคุปมือรอยฉน้ำนี้ บอกแต่งกาบัญชังดาวผลหรือในเรื่องหลักเขาการปีปีถ่ายหมุนในตามจินเจียงอาตัยตะแหวงสตักขนงกรงสังเป็นสบุกเตพองพฤติการแต่เมื่อกดเปียป้อนนังคุบมือโรยฉน้ำดุแต่ลูกปูตินบานโจรุมคือพิธีสมปูดวิหิตไหมในคริสต์ศาสนาออร์โธดอกซ์ขนงกรงมอสกูได้กอดชัดตุกทำเวียนในเจียนิมิตรุบอย่างเชื่อเชื่อ ตบการหลังการออนไลน์ในปุ่มคอมมิวนิสต์นงชั่งมือปลอมประมุ่นโดยดับรังปีบานน้อมติดการการทุบตุกบุกมันในปปิจิตหนึ่งเนี่ยชื่อศาสนาต่างปีกอดทัดขนมมุกตำแหน่งกัมพูนมกหลวงปูตินแต่งคัดขอมองรูปองรูมสังกุมหนึ่งสเตจิตหอยขนมไข่วิจิการนี้ไข่รุมเล็กคู่ปฏิบัติกอดบานสไลน์จีอาดปฏิบัติคือจีพิรุมมันโจลดซ้ำยำในประวัติปฏิจิตตามวิเมียนกำลังปีที่รุมเล็กคู่ปฏิบัติ ตรายบำราจีเมรินสำรับตีนยกเปียไตตะการหอยเมรินได้ตีนยกนี้คือฉบับน่ะตรายพระองค์ประหยัด
ตัวนังกาปนปองนาได้มันตัวสกอร์รอดอำนาจตามระยะการจดสมอลตัวว่าชีพิเศษการได้จัดดาวปีบอชนาปรอทีนิสุดใดได้นังประเพณีในค่ายมินิชนำกร้อยดาวชิบะเชียนนังบินรูปลูกปูตินโจปรโลกจิตไม้ดาวไม่อำนาจกอดขนงอาณาติบุญตะเคย ยังมันจับปรมินอันตรายเช่นในขนมประเทศรัสเซียประเทศรัสเซียกาปิดทางอังเกียบานจุ่มต่อแต่นักกรมประสาสันแต่ซอกองกาสหประชาชาติอัมพีลาตพอลในการเสือบังเกตมุ้ยได้บานบรรทุนรถท่าปิดบานเสรีจมปูการวิประหาดาวอิสมันคีมิบิยังได้ไอปะป้อดาประปอนประสาไอจิกะรถตุรกีบานในเยทานโลคอจะจมปูการนี้ระบบกรมเสือบังเกตนี้หนึ่งบ้านหายการเสือบังเกตในท่าเทือกบานปราประดากรมโลคังเล็กดามใบปั้มติดตัวระบบประบอบประเทศในตะใบบาซาอาซาส่งหลักจุนไทยยนต์การเสือบังเกตรวมมุ้ยบ้านสนิทท่านใน ระบายการมุ่ยการปีคายมอนแทรรถท่าปีบาซีรีเตร์ตายตัวตุกคอเตร์จมปูการวิประหาดาวอัสมันกิมินิการปีไทยติดบุญไทยมิแสดับบานสำหรับมนุษย์สมเนรรวมแจ้งกุมาพอง Bicubarang RFI, numping kau sepi megahertz, simrip kau sepi megahertz, badembong, krong presianu neng kempung jam, kau sebun cuit pram megahertz. โลกในนี้ของปงสตาร์กันวิธีปอดมีนระบบวัชชุบารังอันตรายจิตเอฟอีชี้บรรทอนโลกเนี่ยนักบันสตาร์ดับลำบงกิจนาทีประกาศกัมพูชีประจำไงได้จิการิบจำจุนได้วันสกุลเทียนในทางนี้สกุลเทียนจัดสุดหาตากาประจุมด้วยดาวสิงห์แม่ชี้สัญญาในการประดามตอนนักการระบบอเมริกมกเลยกัมพูชีหรือกลายมกิจนาทีตัวสัตว์ประกาศพิภพโลกได้ชี้บุพเพนังมีนบัตรอันตรายคมอัมพีสังเครียมได้ประจายเอรังในอาหรับบีซาวเดตการตาดำล้างสมเล่งดักเนียในตีจะสะสาปอดมีนทางนี้คือจิการิบจำจุนได้วันสกุลเทียนนัง
សារប្រសាទជាអ្វីព្រឹត្តិការណ៍កម្ពុជាប្រចាំថ្ងៃសហរដ្ឋអាមេរិកបានសម្រេចកាត់ផ្តាច់ជំនួយដល់មជ្ឈមណ្ឌលសកម្មភាពកម្ចាត់មីនកម្ពុជាស៊ីម៉ាក់ចាប់ពីដើមខែមករាឆ្នាំ2018តទៅជំនួយរបស់អាមេរិកសម្រាប់កម្មវិធីកម្ចាត់មីននៅកម្ពុជាមានចំនួនចន្លោះពី2លានទៅ2លាន1សែនដុល្លារអាមេរិកជាការកត់សម្គាល់ការសម្រេចផ្តាច់ជំនួយនេះធ្វើឡើងក្រោយពេលដែលទំនាក់ទំនងរវាងកម្ពុជានិងអាមេរិកបានប្រែស្អប់ដោយសាររដ្ឋាភិបាលកម្ពុជាចោទអាមេរិកថាបានខុបខិតជាមួយលោកកឹមសុខាចង់ផ្តួលរំលំរដ្ឋអំណាចខ្មែរទន្ទឹមគ្នានេះដែរការផ្តាច់នេះក៏បានកើតឡើងស្របពេលអាមេរិកកំពុងប្រមានដាក់ទណ្ឌកម្មលើកម្ពុជាក្នុងករណីចាប់ខ្លួនលោកកឹមសុខានិងចង់រំលាយបកប្រឆាំងអាស្រ័យដូច្នេះតើនេះជាសញ្ញានៃការចាប់ផ្តើមទណ្ឌកម្មរបស់អាមេរិកមកលើកម្ពុជាឬសូមស្ដាប់វណ្ណសកុនធាដូចតទៅការសម្រេចផ្តាច់ជំនួយរបស់អាមេរិកសម្រាប់វិស័យដោះមីននៅកម្ពុជានាពេលនេះអាចចាត់ទុកថាជាការផ្តាច់ជំនួយទី1ហើយបន្ទាប់ពីទំនាក់ទំនងរវាងអាមេរិកនិងកម្ពុជាបានប្រែជាល្អកកដោយសារតែសំណុំរឿងលោកកឹមសុខាប្រធានគណបកសង្គ្រោះជាតិលោកទេសរដ្ឋមន្ត្រីសេរីកុសលអនុប្រធានទី1នៃអាជ្ញាធរមីនកម្ពុជាបានអះអាងថាការកាត់ផ្តាច់ជំនួយរបស់អាមេរិកនេះគឺធ្វើឡើងក្រោមហេតុផលនយោបាយនិងជាការគេចវេះមិនទទួលខុសត្រូវរបស់អាមេរិកចំពោះការទម្លាក់គ្រាប់បែកគីមីនៅក្នុងប្រទេសកម្ពុជាវាពាក់ព័ន្ធនឹងរឿងនយោបាយហើយទី2គឺវាពាក់ព័ន្ធទៅនឹងអ្វីដែលក្រសួងការបរទេសបានប្តឹងទៅស្ថាប័នពាក់ព័ន្ធនឹងអាវុធគីមីនេះរបស់ UN ហើយរឿងដែលធំបំផុតនៃការកាត់ជំនួយពីទីម៉ាដូចខ្ញុំបានតែងលើកឡើងហើយអាមេរិកនិយាយថា131លានដុល្លារយើងចង់ឲ្យអាមេរិកបង្ហាញឲ្យយើងថាជំនួយនេះជួយដល់ទីណាផ្ទៃពោះជួយមកដល់ទីម៉ាអញ្ចឹង25ឆ្នាំគឺបាន20លានហើយថា131ដែលការផ្ទុះជំនួយអាមេរិកទាំងអស់គឺជួយទៅមនុស្សផងគេជួយទៅអង្គការក្រៅរដ្ឋាភិបាលដែលជាមនុស្សផងគេដូចជាការដោះមីនអញ្ចឹងកាត់ពីទីម៉ាក់យកទៅឲ្យ Halo ស្វាហៃនៅ Mess ដែលជាមនុស្សផងគេបាទដែលជាជាប់អតីតជាប់ពិសេសរបស់អាសាវ៉ាអាមេរិកជាអ្នកដឹកនាំនៅការងារនេះអញ្ចឹងយើងឃើញណាបាទស្អីដែលបំណងទឹកប្រកាសរបស់អាមេរិកដោយអាមេរិកតែនិយាយថាអាមេរិកា First ដូចស្អីអ្វីដែលកម្ពុជាបានធ្វើមកហើយក៏ដូចគ្នា Cambodia Firstជារៀងរាល់ឆ្នាំមជ្ឈមណ្ឌលសកម្មភាពកម្ចាត់មីនកម្ពុជាអាកាត់ថាស៊ីម៉ាក់ទទួលបានជំនួយថវិកាសម្រាប់ដោះមីននៅកម្ពុជាចន្លោះពី20ទៅ30លានដុល្លារអាមេរិកហើយនៅក្នុងនោះជំនួយរបស់អាមេរិកមានចន្លោះពី2ទៅ 2.1 លានដុល្លារអាមេរិកសម្រាប់លោកសេរីកុសលបើទោះបីជាអាមេរិកកាត់ផ្តាច់ជំនួយប្រមាណជា2លានដុល្លារនេះក៏ដោយក៏វាមិនប៉ះពាល់ដល់ដំណើរការរុករកនិងកម្ចាត់មីននៅកម្ពុជានោះដែរក
ัมพูชีบางคนเราการเงินเราไม่ได้ลงจำดอมเนาะมาต่อมาต่อที่อเมริกาได้บางบําพลังประเทศกัมพูชีตั้งอยู่นะมาเฮ้ยเจ้มาการช่วยนี่ที่มันได้บางความสอบเติมการจังบางบ่อยยืนได้ก็ปัญไตหักกุมอันสารกิจสิ่งเซย์รวมแกงรถทัพปีบาลสุบไปสมัครเกียรติอย่างไรได้บางปัญไตตัวเรื่องนี้จังนู่นขนมเรื่องนี้โดยสีมาบางปากกาหายเรียกรถทัพปีบาลมันต่อเนื่องกันตายนู่นขนมเรื่องนี้เจ้กำลังปีเรียนดลานี่คือท่ายืนจืดจัดท่าสมดักลูกมันได้ตกเอาสับเจียกาในครับเราดินเรากำปุจิเราแกงหรือถอยกระไรเตะลูกเราแต่พูดบำนาเต่ามุกอยู่ในตัวตามรับแต่เพียรนาก็ดอยรับทัพยิบาเจียเนี่ยแต่บางคิดคู่เรื่องนี้รู้มหาชมจืดเจ้าท่าสมดักลูกหนึ่งพูดเราการเงินนี้ตรงนี้ประมุกอะไรจะรับทัพยิบาฉันกำปุจิเราต้องเต่าจังเงี้ยจุดมือก็ได้อัดจุดมือก็ได้นู้นแต่เต่ามุกจังแต่ประชาชนมีจำนวนบานทวิกาปีนาสำหรับตรวจตรงสังคมพิบต่อติดต่อบ้างลูกกูแต่จะเคยไหนกำมันเซ็นเซอร์เราบอกการปฏิเสธแต่แต่งเวิร์ดแบงต่างไอแต่เกบางตัวเกมหมายทำยึดกำมันยึดจุดตรงระบุงผมเปิ้ลเกี่ยร้อยต่อจำชนะมึงจังเรียกเราทำยึดบ้างลูกจังบานสิงแก่งจังคือมันตุกอ้อยสาบานนามือแก่งไปกูผมมองในสาบานบางซึ่งกูรู้สลายจะเยอะแล้วแต่ทั่วดำนาบานอัดจำนวนอเมริกาทำไมอัดงอไปตัวปีกาเลือกล้างระบบอนุบัติเหตุมุ้ยในญาโทมินกัมพูชีลูกไม้เมริวันในระมังเรียระบบคณะปะส่องกรุจิตไอโนวิ่งมาขึ้นท่าการพัฒนาจุ่มนุ้ยระบบอเมริกคือประกอบนาท่าหนึ่งปักป้อดอกกัมพูชีบนไทม์ปีเลนี้ลูกไม้เมริวันก็บานอังพงนาท่านี่คือจุ่มหินลำบ้องในการดัดตอนกัมระบบอเมริกหมกเลือกกัมพูชีจุ่มวิ่งสำนอมเรื่องลูกกัมสุขะหนึ่งคณะปะส่องกรุจิตนี่คือการพัฒนาเพียงคือการจับตามในมวยต่อตัวจะต้องเตือนนุ่งชิมานะภายกันนะอเมริกจับตามคือประเทศสปอนด์มันอเมริกเดือดในเช่นยังยุคเคยท่าอีสต์ฟอร์บางพยายามมาเชื่อในแต่มาไปจับตามฝืนนะบางเช่นบางยืนถือเงี้ยอยู่ได้บางต้องการพอจะชิดท้องยืนถือได้มันจะเจ็บกี่มาบางบางอาจจะตกทางนี่คือที่การประจุนุยโต้ไม่ปัจจัยที่จุ่มเฮียนมวยเชนตรกาดัดตอนการเซมเซนเทียนมันทำริมทับเทียบเซนเจียสมปองมันเต็มมันสังกัดอันนั้นจะการปัจจัยบางขณะที่จับประเด็นที่จุ่มเฮียนมันติดหายเชียนตือการล้างการล้างการล้างหลงขอปีกาอ้างระบบโลกมาอุบริวันโลกสกิสันได้เจียนแนวเปียระบบขณะปะการนำในเป็นยุลคืนโดยชนะทางยมโยธาโดยที่มันเป็นแต่ความปัญหาจมูกนั่งไอ้น้องกำจิคาเต็มแบบปัญหานี้คือยิงเคยเนี่ยการตีมวยอเมริกาติดตาประตูเขาเตยจมปัวตรงเวอร์บอกพร้อมน้องการถึงและครับไปนายมันสอบตรงในกรอบใบหนึ่งตอนทุกนายเราจะดาราวดกินนี่จะคิดแต่องการจะจีเจ็ดให้ห้ามคนโดยที่ในเฮ้ยจะขอบทิศอีกการประตูเขาเตยตีตีคือตัวใบเมียนตามเปลี่ยนเนื้อบริรัฐาภิบาลเอาก็เตยเป็นมันนึกว่าคนเธอมันดังมันดึงบาทายติดใบคือกระทรวงการบอกเทในปริเชนาจักรกัมพูชีเติบแต่หนึ่งคือลิขิตสนับสมอันตรากรมปีสถาบันนั้นอาวุธที่นี้ในองค์การสักขีเชียดดันใบหลบจับเนี่ยประชาชนเต็มมองเป็นเงินอ้อยปะล้ออย่างนี้ยมโยธากาปะจำนวยหรือปะจำนวยตันสีมันคือทาวิจีจำนายมุ้ยแต่ความหนึ่งปัญหาแต่จองกับทางหรือมุ่งต่อตอบต่อจมูกเปี้ยสนาถือองค์การสัตว์เชียดนำใบมอปิดเล็กและคณะอาวุธที่มีแต่มันสองตกต่อยสารอดอเมริกันเองบ้านอันนั้นแบบดังปีกาประจมนุยเมกันซิมานี่การรถไฟบ้านอัตมีการพูดบารมคลายมีการดัดตอนกำลังก่อประจมนุยนาบสิงประแทมจะได้ไหมเฮียมโยธาลัตเทียนรบอรีรัฐบาลมีนยังคืนเจ้าสไตล์นักกราวจีอเมริกคือการจูนำนังจิตรายกาสมองการบุเชียนยังเคยได้สำนักได้ชูหุ่นใจลูกบานเลือกจัดดอกองกาสินะได้ชี้องกาดอกใสรูปรองมีในขนมใบในเครื่องตุ้งในขนมใบนิกิธามันบาดควาเต้คือพาเดียร์พาวิบ้าเจนลอยตีเลียนกลางนั้นดำไปดำนากาองกาสินะนั้นบนต่อไปเกียรติเลียนเพราะอะไรเพียรโดยธรรมดาการเป็นไปตัวเชียงให้กำลังให้แต่อาจจะพาเดียร์พาวิบ้าลูกมันเลียนกาตุจรอมปีปัญหาหนึ่งเทแต่ในยางเพียรยิงโยธาบาสนาเชียลูกอเมริกอันเมียนพวกเราจำนวนต่อระดับยมโยธาอันประเทศเซิงเซิงที่เป็นมันต่อพวกเราจำนวนอากาศเชียลูกไม่ดีวันเดี๋ยวต้องดำเนินปัญหานี้ช่วงแต่งจะแรงเชียร์เงียบเงาะหายคือถ้าเอาไว้แต่สถานการณ์เวลากับดาว
ខ្លាំងនៅក្នុងប្រតិកម្មអាចកម្ពុជានេះវាអត់មានចំណេញអីដល់ខ្មែរទេវាធ្វើឲ្យខាត់បង់ដល់ខ្មែរហើយយើងដឹងទាំងអស់គ្នាថាគោលការណ៍ប្រជាធិបតេយ្យរបស់យើងនឹងវាកាន់តែទូចទៅហើយវាកាន់តែជំរាបទៅជំរាបទៅណាវាបើថយក្រោយណាថយក្រោយដូចហ្នឹងហើយវាវិលទៅរកអតុសវត្សតែ 20 ឆ្នាំរកកំណត់ស្រ័យដើម្បីរុញប្រទេសយើងឲ្យទៅចូលនៅកន្លងផ្លូវជាតិបតៃទីបាទបន្ថែមលើនេះលោកម៉ៅមនីវ៉ាន់បានសង្កត់ធ្ងន់ថែមទៀតថាប្រសិនបើស្ថានភាពនយោបាយនៅកម្ពុជានៅតែមានសភាពដោយពេលបច្ចុប្បន្ននេះឬក៏មានការវិវត្តរំលាយគណបកសង្គ្រោះជាតិនោះតើអ្នកកម្មពីសំណាក់អាមេរិកនិងប្រទេសដែលជាសហព័ន្ធមិត្តរបស់អាមេរិកនឹងកើតមានមកលើប្រទេសកម្ពុជា ខ្ញុំចូលឃើញថាវាផ្ដើមចេញពីសិទ្ធិសញ្ញាទីក្រុងប៉ារីសមកដូច្នេះប្រទេសយើងវាផ្ដើមចេញពីនឹងមកសកាត់ចេញពីថ្ងៃ23តុលាឆ្នាំ1991មកណាយើងអន្តរជាតិគឺបានចំណាយទុនច្រើនណាស់ហើយរុញប្រទេសយើងឲ្យមានវិជាធិបតេយ្យតាមការបៃមករហូតមកទល់ពេលនេះហើយគេចំណាយលុយរាប់ពាន់លានដុល្លារដូច្នេះខ្ញុំជឿជាក់ថាពិភពលោកគេនឹងមិន ហើយមានឈាមរបស់វិជាប្រដ្ឋគេចំណាយមកលើសុខភាពអត្តយាទេបាទទាំងមានន័យថាការដាក់តនកម្មការប្រជុំនេះនឹងកើតមានមិនថាអញ្ចឹងបាទបាទមិនកើតមានក៏ប៉ុន្តែលោកសុខអេសានវិញយល់ឃើញខុសពីនេះខ្ញុំយល់ថាលទ្ធភាពដែលដាក់តនកម្មផ្នែកសេដ្ឋកិច្ចផ្នែកអេជេនស៊ីពីរដ្ឋាភិបាលលោកដូណាល់ត្រាំ ខ្ញុំនៅតែមានសុខចិត្តធានីយំថាលោកដូណាល់ត្រាំនៅឡើយទេបាទអញ្ចឹងអារម្មណ៍ជឿជាក់ថាប្រកាសជានឹងមានតនកម្មណាមួយទេខ្ញុំនៅតែមានសុខចិត្តធានីយំថាលោកដូណាល់ត្រាំគឺលោកគិតអំពីផលប្រយោជន៍របស់ប្រទេសដទៃដែរពីព្រោះក្នុងសេចក្តីថ្លែងការណ៍ជាសំខាន់នៅក្នុងមហាសម្បត្តិអង្គការសិទ្ធិប្រឡងទៅគឺលោកដូណាល់ត្រាំលោកមានការថ្លែងបញ្ជាក់ច្បាស់ហើយថាអាមេរិកគឺផលប្រយោជន៍អាមេរិកជាអធិភាពហើយប្រទេសដទៃទ
ការនៃនយោបាយរបស់សាររដ្ឋវិញដែលតែងតែលូកដៃលូកជើងចូលទៅកិច្ចការផ្ទៃក្នុងរបស់បណ្ដាប្រទេសនៅលើពិភពលោកកម្មវិធីនេះសហការឧបត្ថម្ភដោយ Sinvenue លីកាហ្វេដោយមីស៊ីនប្រូបាតដែលមានតែមួយគត់នៅកម្ពុជាទំនាក់ទំនងទូរស័ព្ទលេខ011 816 222និង011 816 222នេះការ Fresh Cambodia ជាអ្នកឯកទេសទឹកស្អាតទំនាក់ទំនងទូរស័ព្ទលេខ010 744 944 Cooling Film មានសេវាបិទ Sticker ទប់កាំរស្មី UV បាន 100% កាត់កម្ដៅបានចាប់ពី 66% ឡើងទៅនិងមាន Sticker សុវត្ថិភាពការពារបែកកញ្ចក់សូមតាក់ទងតាមទូរស័ព្ទលេខ092 99 88 77ឬ093 22 00 23សាកលវិទ្យាល័យឯកទេសនៃកម្ពុជា CUS សិក្សាដើម្បីបុគ្គលិកលក្ខណៈសម្បត្តិល្អប្រពៃសិក្សានៅ CUS កាហ្វេ Fu Non សញ្ញាមេដៃកាហ្វេធម្មជាតិសុទ្ធឈ្ងុយឆ្ងាញ់ផលិតដោយក្រុមយុវជន Juvenery ខ្មែរឱកាសឈ្នះរង្វាន់ដ៏ធំអស្ចារ្យពីក្រុមហ៊ុន ISI Steel រាល់ការជាផលិតផល ISI Steel និង ISI Prime អស់ទឹកប្រាក់500ដុល្លារលោកអ្នកនឹងទទួលបានឆ្នោតសំណាងមួយសន្លឹកសម្រាប់ឱកាសឈ្នះរង្វាន់ជាច្រើនសន្ធឹកសន្ធាប់ពិសេសរង្វាន់ធំរថយន្ត Ford Ranger 2017មួយរង្វាន់កម្មវិធីនេះនឹងបញ្ចប់នៅថ្ងៃទី31ខែធ្នូលក្ខខណ្ឌផ្សេងៗត្រូវបានអនុវត្តទស្សនៈព្រឹត្តិការណ៍ពិភពលោកអ៊ីរ៉ង់និងអារ៉ាប៊ីសាអូឌីតបានដំឡើងសម្លេងដាក់គ្នាកាន់តែខ្លាំងនៅដើមសប្តាហ៍នេះបន្ទាប់ពីពួកឧទាមហូទីនៅយេម៉ែនបាញ់មីស៊ីលសម្ដៅប្រលានជនហោះអារ៉ាប៊ីសាអូឌីតកាលពីថ្ងៃសៅរ៍ទីចាត់បានចាប់ប្រកាន់អ៊ីរ៉ង់ថាជាអ្នកផ្ដល់មីស៊ីលសាពាវុធធ្វើសង្គ្រាមដល់ពួកហូទីដើម្បីវិប្រហារអារ៉ាប៊ីសាអូឌីតក្រុងរីយ៉ាតតែងតែស្ទាក់ចាប់បាននៅបំផ្លាញចោលតាន់ពេលវេលាមីស៊ីលបាញ់មកពីយេម៉ែនតើការបាញ់មីស៊ីលថ្ងៃសៅរ៍ខុសលើកមុនយ៉ាងម៉េចបានបណ្ដាលអារ៉ាប៊ីសាអូឌីតឆេះដុំខឹងរហូតដល់ថ្នាក់ចោតអ៊ីរ៉ង់ចំចំថាធ្វើសង្គ្រាមរំលោភអារ៉ាប៊ីសាអូឌីតនិងថាតាអារ៉ាប៊ីសាអូឌីតអាងអំណាចវ័យបានជាហ៊ានចេញបញ្ជាទៅបិទព្រំដែនអាកាសទឹកនិងដីគោករបស់ប្រទេសយេម៉ែននោះយើងស្ដាប់ការអធិប្បាយរបស់ឈៀងបុផាដូចតទៅ
ភាពតានតឹងអ៊ីរ៉ង់និងអារ៉ាប៊ីសាអូឌីតបានកើនឡើងមួយកម្រិតថែមទៀតនៅថ្ងៃអង្គារម្សិលមិញបន្ទាប់ពីប្រតិបត្តិស្នងរាជរបស់អារ៉ាប៊ីសាអូឌីតគឺព្រះអង្គម្ចាស់មូហាម៉េតប៊ិនសាល់ម៉ាន់បាននិយាយចោទអ៊ីរ៉ង់ចំចំថាកំពុងតែរំលោភបំពានដោយផ្ទាល់តាមផ្លូវយោធាទៅលើរាជាណាចក្រអារ៉ាប៊ីសាអូឌីត ក្រុមហ៊ូទីនៅយេម៉ែនបានយល់ថាខ្លួនជាអ្នកបាញ់មីស៊ីលសម្ដៅប្រលានយន្តហោះនៅក្នុងក្រុងរីយ៉ាដដើម្បីសងសឹកអារ៉ាប៊ីសាអូឌីតដែលកំពុងតែដឹកនាំការវាយប្រហារយោធាទៅលើក្រុមហ៊ូទីនៅយេម៉ែន អង្គការការពារសិទ្ធិមនុស្សហ្វូមែនរ៉ៃតស្វាតបានចាត់ទុកការបាញ់មីស៊ីលសម្ដៅប្រលានយន្តហោះស៊ីវិលនៅរាជធានីរីយ៉ាដថាអាចជាការប្រព្រឹត្តបទឧក្រិដ្ឋកម្មសង្គ្រាមក៏ប៉ុន្តែយ៉ាងណាក៏ដោយអង្គការមួយនេះបានយល់ឃើញថាអារ៉ាប៊ីសាអូឌីតមិនអាចយុត្តិព្រឹត្តិការណ៍លើកនេះទៅធ្វើជាលេសដើម្បីបង្កើនការវាយប្រហារទៅលើយេម៉ែនរហូតធ្វើឲ្យវិបត្តិមនុស្សធម៌កាន់តែធ្លាក់ចុះដំណាក់នោះទេ ជាក់ស្ដែងនៅថ្ងៃអាទិត្យនៅក្រោយក្រុមហ៊ូទីបានប្រកាសទទួលស្គាល់ថាខ្លួនជាអ្នកបាញ់មីស៊ីលបាលីស្ទិកសម្ដៅប្រលានយន្តហោះនៅរីយ៉ាដនោះយន្តហោះចម្បាំងរបស់អារ៉ាប៊ីសាអូឌីតបានបើកប្រតិបត្តិការភ្លាមបាញ់វាយប្រហារទៅលើរដ្ឋធានីសាណាដែលក្រុមហ៊ូទីកំពុងតែកាន់កាប់សួរថាក្រុមហ៊ូទីនៅយេម៉ែនជាអ្នកបាញ់មីស៊ីលដើម្បីសងសឹកទៅនឹងអារ៉ាប៊ីសាអូឌីតក៏ប៉ុន្តែហេតុអ្វីបានជាអារ៉
ហើយនោះតើក្រុមហ៊ូទីនេះបានទទួលអាវុធមីស៊ីលពីអ៊ីរ៉ង់បានយ៉ាងម៉េចរដ្ឋមន្ត្រីការបរទេសអារ៉ាប៊ីសាអូឌីតបានចោទអ៊ីរ៉ង់ថាបានលួចលាក់នាំចូលមីស៊ីលទៅឲ្យក្រុមហ៊ូទីនៅយេម៉ែនបំណែកក្រុមមីស៊ីលដែលលាក់នៅក្នុងរង្វង់ព្រលានយន្តហោះមានភិនភាកដូចមីស៊ីលផលិតនៅអ៊ីរ៉ង់ដែលគេបានបាញ់ចេញពីយេម៉ែនទៅក្នុងទឹកដីអារ៉ាប៊ីសាអូឌីតការពីខែកក្កដាកន្លងទៅ សម្រាប់ប្រមុខការបរទេសអារ៉ាប៊ីសាអូឌីតអ៊ីរ៉ង់បាននាំចូលមីស៊ីលជាផ្នែកជាផ្នែកមុននឹងដំឡើងឡើងវិញដើម្បីឲ្យពួកទាហានហេសប៊ូឡានៅលីបង់បាញ់សម្ដៅក្រុងរីយ៉ាតការលើកឡើងយ៉ាងដូចនេះធ្វើឲ្យគេយល់ថាក្រុមឧទ្ទិមហ៊ូទីនៅយេម៉ែននោះគ្មានសមត្ថភាពបាញ់មីស៊ីលបាលីស្ទិកដែលខ្លួនឯងនោះទេក៏ប៉ុន្តែគឺអ៊ីរ៉ង់ហើយនឹងទាហានហេសប៊ូឡានៅលីបង់ដែលបានខ្ចីដៃក្រុមទាហានអ៊ូទ
ដែលបានបង្កើតឡើងដោយសារតែប្រទេសសម្បូរចងរុកប្រេងធំៗទាំងពីរចង់ប្រជែងដណ្ដើមឥទ្ធិពលគ្នានៅក្នុងតំបន់នៅក្នុងសង្គ្រាមត្រជាអារ៉ាប៊ីសាអូឌីតនិកាយស៊ូនីតហើយនិងអ៊ីរ៉ង់និកាយស៊ីអ៊ីតបានធ្វើសង្គ្រាមដោយប្រយោជន៍ដាក់គ្នាតាមរយៈការផ្ដល់ជំនួយហិរញ្ញវត្ថុហើយនិងយោធាដើម្បីចិញ្ចឹមសង្គ្រាមសម្រាប់មនុស្សរាប់សែននាក់នៅក្នុងតំបន់ ซีรีอิรักลีบองนั่งจงกล้าวยิ้มเหม็นคือบ้านทะเลตะคณงเพลิงสังเครียมได้ช่วยบอกมังกรอาการที่ใช้ล้างดอกอิรังไฮนังอาหรับบีซาอุดิอิรังคอนโทรลกรมทหารเฮสโบลาห์ในขนมปฏิลิบองได้กำปองแต่ลูกได้ประโยชน์อย่างสกรรมในขนมสังเครียมในซีรีนังเยเมนประกาศหนักกีมันอาจมัวรุมล้อมปีทูนิตีหรือบอกอิรังในขนมเพียบตันตึงในดมบอลดามบุพเพบันเต ก็เป็นตายการจับประกันระบบอาหรับบีซาอุดิเดทฮะอิรังชนะประเด็นมิซิลดัมเบลไอกรมอุติมฮุตีบันสำเดาอาหรับบีซาอุดิลูกคือฮะดูจิกมินมูลฐานบัญชีจับบ้านนุตีตีมวยอิรังปิดบ้านนอนโจมมิซิลเตยเยเมนปิปุธาตั้งแต่บิชนำปิปอนอับรามอกอาหรับบีซาอุดิได้มีจุ่มนุ้ยปีอเมริกาในประเทศอาหรับเซนติสคือบ้านโจจะควบครองตรุปนัดหรือเพลย์เจาะจิงโจเยเมนมันท่าอากาศโกกรีโกเพลตักนุตี ที่ไปติดกองกำลังเพียกคังตบงเยเมนทลอบมันจะตัวมิซิลปีสะเพียบโซเวียตในขนมสมัยสังเครียมซีเวิร์ในชนะมาปอนประมูลโดยไกสบุนมันเตอร์บอลรัฐบาลเยเมนได้ปัจจุบันบานโจโจจมวยนังกรมอุติมโฮตีทลอบมันยีธาเยเมนบานติ้งมิซิลปีกุเรคังเชิงจมวยกองเตอร์บอลอิรักเพื่อคลีจูธากรงเตอร์บานช่วยจับใจดักมิซิลกุเรคังเชิงโจเตอร์เยเมนปูคือนมุนเปดามิฟตุสังเครียมซีเวิร์บังกอได้ปูอุติมโฮตีเตติด ปูติมฮูตีในเยเมนอุตส่าห์บังมิซิลสำดายอาหรับบีซาอุดิเขาบรรดาฮาร์ดเวย์บัญชีอาหรับบีซาอุดิจงอ้อมมกจากประกันอิรังคลังคลังเนื้อเป็นนิตวิน
អាចល្មមថាអារ៉ាប៊ីសាអូឌីតខំច្រឡោតដោយសារតែលើកនេះជាលើកទីមុនហើយដែលមីស៊ីលបាលីស្ទិកបានហោះទៅដល់រាជធានីរីយ៉ាដមានន័យថាការគម្រាមកំហែងដល់សន្តិសុខជាតិអារ៉ាប៊ីសាអូឌីតមានកម្រិតខ្ពស់ដែលអារ៉ាប៊ីសាអូឌីតមិនអាចប្រងើកកន្តើយបានក៏ប៉ុន្តែការចាប់ប្រកាន់របស់អារ៉ាប៊ីសាអូឌីតដែលខ្វះភស្តុតាងមកបង្ហាញធ្វើឲ្យគេពិបាកនឹងជឿតាមថាអ៊ីរ៉ង់បានចូលរួមចំណែកនៅក្នុងប្រតិបត្តិការបាញ់មី
ដែលអាចទៅរួចរាជបុត្រស្នងរាជដែលកំពុងតែបោកចិត្តនេការបោះសម្អាតអ្នកប្រឆាំងក្រោមរូបភាពឬបំបត្តិចោលនៅអំពើពុករលួយនៅក្នុងប្រទេសនោះមិនដែលលាក់លៀមទេពីអារិភិបរបស់ព្រះអង្គទៅលើអ៊ីរ៉ង់ដែលកំពុងតែពង្រីកវត្តមានទៅរបស់ខ្លួននៅប្រទេសលីប៉ង់សេរីនិងនៅយេម៉ែនដែលជាប្រទេសជិតខាងរបស់អារ៉ាប៊ីសាអូឌីត គេវិលំដែងថាអារ៉ាប៊ីសាអូឌីតសម្ព័ន្ធមិត្តរបស់អាមេរិកគឺអាចទទួលបានផងដែរភ្លើងខៀវពីរដ្ឋបាលរបស់លោកដូណាល់ត្រាំដែលតែងតែនិយាយលើកឡើងលោកទឹកចិត្តឲ្យប្រទេសអារ៉ាប់រួមគ្នាដើម្បីកាត់បន្ថយឥទ្ធិពលរបស់អ៊ីរ៉ង់នៅក្នុងតំបន់អារ៉ាប៊ីសាអូឌីតហើយនិងអ៊ីរ៉ង់គឺបានធ្វើសង្គ្រាមដាក់គ្នាដោយប្រយោលឬក៏បានខ្ចីដៃប្រទេសដទៃធ្វើសង្គ្រាមដូចជានៅប្រទេសសេរីយេម៉ែនឬក៏លីប៉
ពលរដ្ឋអាមេរិកនិងសម្ព័ន្ធអារ៉ាប់ដឹកនាំដោយអារ៉ាប៊ីសាអូឌីតបានចោទប្រកាន់ការរំលោភបំពានផ្នែកយោធារបស់អ៊ីរ៉ង់និងថាអារ៉ាប៊ីសាអូឌីតមានសិទ្ធិវិបកតវិញនៅក្នុងកាលៈទេសៈសំសឹកណាមួយការចោទប្រកាន់ដែលអ៊ីរ៉ង់បានចាត់ទុកថាមានលក្ខណៈអយុត្តិធម៌បំផ្លាញហើយនិងញុះញង់ ទេសនាសាព័ត៌មានតាឡាតបាត់កសែតដែលបានបោះពុំផ្សាយនៅថ្ងៃនេះនិយាយពីអ្វីខ្លះសូមស្ដាប់ការអធិប្បាយរបស់វ៉ាន់សុគន្ធាដោយតទៅតពមុខរបស់កសែតភ្នំពេញប៉នៅថ្ងៃនេះបានរំលេចនៅរូបភាពលោកមឿនដុល្លារនាយកប្រតិបត្តិមជ្ឈមណ្ឌលសម្ព័ន្ធភាពការងារនិងសិទ្ធិមនុស្សដែលហុំព័ទ្ធដោយម៉ាស៊ីនថតសម្លេងរបស់ក្រុមអ្នកកសែត លោកមឿងតូឡាបានចូលទៅបំភ្លឺនៅទូរការក្រមភ្នំពេញការពីម្សិលមិញរឿងបច្ច័យបន្សពលោកមន្តកំឡីដែលប្តឹងដោយលោកពេជ្រស្រស់ប្រធានគណៈបច្ចុប្បន្នកម្ពុជាដែលមិនជាប់សាច់ញាតិសែស្រឡៃណាសោះជាមួយនឹងក្រុមគ្រួសារលោកកំឡី កាសែតកម្ពុជាថ្មីវិញនៅថ្ងៃនេះមិនឲ្យតម្លៃរឿងនេះនោះទេសម្រាប់ទំព័រមុខរបស់ខ្លួនផ្ទុយទៅវិញកាសែតដែលគ្រប់គ្រងរដ្ឋាភិបាលកម្ពុជាមួយនេះបានឲ្យតម្លៃរឿងសមាជិកគណបកសង្គ្រោះជាតិចុះចូលជាមួយនឹងគណបកប្រជាជនកម្ពុជាកាសែតបានឡើងចំណងជើងដោយគេផ្សាយពាណិជ្ជកម្មថាសូមកុំឲ្យឱកាសដល់កម្រកន្លងផុតគឺនៅសល់តែ9ថ្ងៃទៀតដែលមន្ត្រីបកសង្គ្រោះជាតិត្រូវសម្រេចចិត្តថាទៅខាងណា អមដោយចំណងជើងបែបនេះកម្ពុជាថ្មីក៏បានរំលេចនៅរូបភាពសមាជិកគណៈបកសង្គ្រោះជាតិចំនួន6នាក់ដែលបានចុះចូលជាមួយនឹងគណៈបកកាន់អំណាចតាមការដង្ហោយហៅរបស់លោកនាយករដ្ឋមន្ត្រីហ៊ុនសែន រស្មីកម្ពុជាវិញក៏មិនសូវជាខុសគ្នានឹងកាសែតកម្ពុជាថ្មីដែររស្មីកម្ពុជាបានដាក់ចំណងជើងខ្លីតែនៃទូលំទូលាយថាទ្វាកំពុងតែបើកចំហកាសែតបានផ្ដើមសាច់រឿងរបស់ខ្លួនដូចនេះថាជាថ្មីម្ដងទៀតប្រមុខរដ្ឋាភិបាលកម្ពុជានិងជាប្រមុខគណៈបកប្រជាជនកម្ពុជាបានធ្វើការពន្យល់និងអំពាវនាវដល់មន្ត្រីទាំងឡាយរបស់គណៈបកសង្គ្រោះជាតិអំពីគ្រោះថ្នាក់ដែលនឹងមិនអាចជៀសផុតហើយនឹង មកដល់នាពេលឆាប់ខាងមុខនេះប្រសិនបើតុលាការកំពូលសម្រេចរំលាយចោលដោយសារតែអំពើក្បត់ចិត្តរបស់មេដឹកនាំនៃពួកគេបើតាមរដ្ឋសម័យកម្ពុជាលោកនាយករដ្ឋមន្ត្រីហ៊ុនសែនបានបញ្ជាក់ថាទ្វាររបស់គណៈបកប្រជាជនកម្ពុជាកំពុងតែបើកចំហសម្រាប់ទទួលអ្នកសមាជិកចូលរួម ផ្ទុយពីកាសែតទាំងពីរខាងលើនេះកាសែតភ្នំពេញប៉ឯណេះវិញបានគូបញ្ជាក់ជាចំណងជើងថាក្រុមប្រឹក្សាបកសង្គ្រោះជាតិដែលចុះចូលគណៈបកប្រជាជនកម្ពុជាត្រូវបកលុបឈ្មោះចេញដាក់អ្នកថ្មីចំនួនកាសែតបានសរសេរថាគណៈដែលការដាក់អសនវត្តរបស់លោកនាយករដ្ឋមន្ត្រីហ៊ុនសែនឲ្យមន្ត្រីគណៈបកសង្គ្រោះជាតិចុះចូលជាមួយនឹងគណៈបកប្រជាជនកម្ពុជារបស់លោកកាន់តែខិតជិតមកដល់ថ្ងៃកំណត់ចុងក្រោយគឺនៅមុនថ្ងៃទី16ខែវិច
ថាតើត្រូវរំលាយចោលឬយ៉ាងណានោះគិតមកដល់ថ្ងៃម្សិលមិញមានក្រុមប្រឹក្សាគណៈបកប្រឆាំងប្រមាណជា 100 នាក់បានចុះចូលជាមួយនឹងគណៈបកកណ្ដាលណៃកាសែតបានបន្តទៀតថាក្រុមប្រឹក្សាដែលបានប្រកាសចុះចូលទាំងនោះដែលខ្លះត្រូវបានគេអះអាងថាបានធ្វើឡើងដោយបង្ខំចិត្តដោយសារតែដើម្បីរក្សាតម្លៃនោះក៏ត្រូវបានបក
ប្រឆាំងលុបឈ្មោះចេញពីបញ្ជីបច្ចាបន្តបន្តផងដែរដោយដាក់អ្នកថ្មីចំនួនដែលប្រការនេះត្រូវបានមន្ត្រីគណៈបកសង្គ្រោះចិត្តអង្គការក្រុមអ្នកដែលរត់ចោលបកទាំងនោះអាចបាត់បង់ការងារប្រសិនបើគណៈបកសង្គ្រោះចិត្តមិនត្រូវបានរំលាយទេនោះ ចេញពីសំណុំរឿងសមាជិកបកប្រឆាំងរត់ទៅចុះចូលជាមួយនឹងគណៈបកកណ្ដាលនិយាយមកចាប់អារម្មណ៍សំណុំរឿងរំលឹកគណៈបកសង្គ្រោះជាតិវិញម្ដងកាសែតរដ្ឋស្មីកម្ពុជាបានឡើងចំណងជើងថាសមាជិកគណៈអចិន្ត្រៃយ៍គណៈកម្មាធិការនយោបាយប្រាំឆ្នាំកាសែតបានលើកឡើងថាសមាជិកគណៈអចិន្ត្រៃយ៍ចំនួន23រូបកូតាមកពីគណៈបកសំរងស៊ីរបស់គណៈបកសំរងស៊ីហកសប្រាំពីររូបនិងគណៈបកសិទ្ធិមនុស្ស57រូបរបស់គណៈបកសង្គ្រោះជាតិប្រជ
ដោយសារតែការសម្រេចចិត្តរបស់អាមេរិកថានឹងជួយរឿងដោះមានឆ្នាំក្រោយនៅភាគខាងកើតនៃកម្ពុជា ការសម្រេចនេះបានប្រកាសឲ្យដឹងដោយស្ថានទូតអាមេរិកប្រចាំនៅក្នុងទីក្រុងភ្នំពេញដោយវាបានកើតឡើងមួយថ្ងៃបន្ទាប់ពីអាមេរិកបានប្រកាសថាឈប់ផ្តល់ជំនួយដល់មជ្ឈមណ្ឌលសកម្មភាពកម្ចាត់មីនកម្ពុជាហៅកាត់ថាស៊ីម៉ាយ៉ាងណាក៏ដោយចំពោះការសម្រេចផ្តល់ជំនួយរបស់អាមេរិកនេះរាជរដ្ឋាភិបាលកម្ពុជានឹងធានាប្រតិបត្តិការសម្អាតសំណល់ជាតិផ្ទុះបើអាមេរិកផ្តល់ជំនួយមែននេះបើតាមការគូបញ្ជារបស់សារព័ត៌មានអន
ដោយសារតែអាមេរិកបានប្រឆាំងចំនួននេះធ្វើជារឿងវាយប្រហារទៅកាន់អាមេរិកតាមរយៈលិខិតមិត្តនៃអាន Fresh News បានសរសេរថាអាមេរិកមិនដែលចេះទទួលថាខ្លួនធ្វើខុសឬចាញ់ឡើយនៅពេលអ្នកណាម្នាក់ចាប់កំហុសអាមេរិកបានដោយដេញតន់ជន់កែងដោយករណីកម្មសខានិងរឿង គ្រប់បៃគីនីនៅកម្ពុជាកន្លងទៅនេះថាអំណាចចក្រពត្តិមួយនេះខ្មាស់គេណាស់ដោយត្រូវបានគេសម្រាប់ខោនៅកណ្ដាលវាយ៉ាងដូច្នោះដូច្នេះគេត្រូវតែរករឿងផ្សេងទៀតយកមកបិទបាំងភាពអាម៉ាស់មួយនេះបើតាមFresh ញូបានគូមិនចាត់ថាការបញ្ឈប់ជំនួយឲ្យស៊ីម៉ាក់នាំឲ្យសាធារណមតិមើលឃើញរឹតតែច្បាស់ថាប្រទេសធំមួយនេះកំពុងតែប្រើឧបាយកលមើមក៏រត់និងដំបងបាននេថាដៃម្ខាងហុចនុយឯដៃម្ខាងទៀតកាន់ដំបងយាចាំសំពងសម្លាប់ Fresh News បានអះអាងត្រង់ចំណុចនេះថាភាពគ្មានមនុស្សធម៌ក្នុងខ្លួនរបស់អាមេរិកលេចឡើងធ្លោកកាន់តែច្បាស់ សម្រាប់វិទ្យុបារាំងអន្តរជាតិ RFI GT មេត្រីនៅពេលនេះកម្មវិធីព័ត៌មានរយៈពេល២ម៉ោងរបស់យើងបានឈានដល់ទីបញ្ចប់ហើយសូមអរគុណសម្រាប់ការយកចិត្តទុកដាក់តាមដានស្ដាប់របស់លោកអ្នកចាប់ពីវេលាម៉ោង២រសៀលនេះតទៅគឺជាព័ត៌មានជាភាសាខ្មែរដែលនឹងជម្រាបជូនលោកអ្នកនៅព័ត៌មានទាន់ហេតុការណ៍ទាំងនៅកម្ពុជានិងនៅជុំវិញពិភពលោកខ្ញុំសូមអរគុណដូសានិងវិសាលដែលបានជួយបញ្ជាផ្នែកបច្ចេកទេសនៅពេលនេះខ្ញុំសរព